គួរឲ្យរន្ធត់ណាស់រថភ្លើងបើកក្រឡាប់ដាច់កង់ចេញពីផ្លូវដែកបង្កការភ្ញាក់ផ្អើលទាំងព្រឹកគ្រោះថ្នាក់ចរាចរណ៍ដោយខ្លួនឯងរថភ្លើងមួយខ្សែបានរបូតដាច់កង់ធ្លាក់ចេញពីផ្លូវដែកខណៈកំពុងបើកបរនៅវិលាម៉ោង 7:00 ព្រឹកថ្ងៃទី 7 ខែកញ្ញាឆ្នាំ 2022នៅតាមបណ្ដោយផ្លូវរថភ្លើងសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ សិប្បកម្មសាប៊ូស្ថិតិមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតឥដ្ឋដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ